បាយទៅនឹងភ័យទៅបាទមានតុកតាឲ្យនៅចិត្តទៀតច្រើនណៃនិយាយមកណៃឌឺបងមកចាច់លើហាមដៃចូលគៀននឹងគៀននឹងលើហើយចាច់លើហើយបែកផងនេះបាត់ឌីនេះមកថាតែមុនទេអរេបាត់ឌីញោមអរេញោមបាត់ឌីខ្ញុំចាំវាបានថតអរេបាត់ឌីហើយបាត់ឌីមិនយកទៅយកកាមេរ៉ាមិនទីគ្នាបាត់ឌីខ្ញុំចាំគ្នាដើរលេងអនឡាញអីហើយឲ្យជួបគេនេះដាក់ជូសអត់ទេវិញទីញ៉ាំតែហុកទេអេគេគេបាទអេគេគេបងអូហឹមសុំមកណាក់ស្រីបងហោកជ័យមកថាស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 ាបានសោះជិះដាក់ជាមួយណាស់ទីហ្នឹងញ៉ាំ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 តែឯងកុំឲ្យយកកាមេរ៉ាមកចិត្តនេះជួននេះណាកុំភ្លេចណាសោតសោតតែបានទីតែមួយថាអឺខ្សែមួយខ្សែពីរកូនបើណាគេថតថតណាហើយតែមួយតែពីរតែបីតែបួនចង់ខ្លួនឯងថតមិញសោះស្បតឯងចង់ធ្វើការកោនីពីនេះអនឡាញគូចាំវិញមិនដឹងទេអាយ៉ាថើបបងឯងណាអូនថើបដាក់អត់ឮបងមានលឺតិចអូនឯងស្គាល់គេស្រាក់បាត់រោមតិចគេស្រាក់បាត់រោមតិចរោមមានរ៉ែគៀបាយពេងក៏មុំលេងលេងទីលឺបាត់លឺបាត់វាយ៉ាគេឡើងចាំដល់ហើយគេថតឲ្យទៅបងប្អូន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 ប